នៅរុស្ស៊ីលថ្ងៃទី 27 ខែកុម្ភៈឆ្នាំ 2024សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអញ្ជើញជួបពិភាក្សាការងារជាមួយនឹងឯកឧត្តមវ៉ៃប៊ីតានស្រីដាតូចូហារីប៊ីនអាប់ឌុលប្រធានរដ្ឋសភានៃប្រទេសម៉ាឡេស៊ីនៅក្នុងឱកាសបំពេញទស្សនកិច្ចផ្លូវការនៅប្រទេសម៉ាឡេស៊ី ជាកិច្ចចាប់ផ្ដើមឯកឧត្តមប្រធានរដ្ឋសភាបានសម្ដែងនៅការស្វាគមន៍យ៉ាងកក់ក្ដៅចំពោះការអញ្ជើញបំពេញទស្សនកិច្ចផ្លូវការជាលើកទី1ក្នុងនាមជានាយករដ្ឋមន្ត្រីរបស់សម្ដេចធិបតីនិងគណៈប្រតិភូនៃព្រះរាជាណាចក្រកម្ពុជានៅក្នុងប្រទេសម៉ាឡេស៊ីនិងបានផ្ដើមផ្ញើសួរសុខទុក្ខចំពោះសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងជាប្រធានឧត្តមប្រឹក្សាផ្
ឯកឧត្តមទៅកាន់ព្រះរាជាណាចក្រកម្ពុជានៅពេលកន្លងទៅដោយឯកឧត្តមបានកត់សម្គាល់ពីការអភិវឌ្ឍយ៉ាងឆាប់រហ័សរបស់កម្ពុជាហើយឯកឧត្តមប្រធានរដ្ឋសភាក៏បានចាត់ទុកសម្ដេចធិបតីជាជើងឯកជ័យលាភីនៃយុវជនជំនាន់ថ្មីរបស់កម្ពុជាដោយឯកឧត្តមតែងតែជំរុញសមាជិកសភាវ័យក្មេងរបស់ម៉ាឡេស៊ីឲ្យទៅបំពេញទស្សនកិច្ចនិងដកស្រង់បទពិសោធន៍នៅកម្ពុជាផងដែរជាការឆ្លើយតបសម្ដេចធិបតីនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានសម្ដែងនូវការអរគុណចំពោះការធ្វើបដិសន្ធារកិច្ចស្វាគមន៍យ៉ាងកក់ក្ដៅពីភាគីម៉ាឡេស៊ីក្នុងដំណើរទស្សនកិច្ចរបស់សម្ដេចនៅប្រទេសម៉ាឡេស៊ីនិងបានជម្រាបជូនអំពីលទ្ធផលនៃជំនួបពិភាក្សាការងារទ្វេភាគីជាមួយនឹងឯកឧត្តមដាតូសេរីអានវ៉ាអ៊ីប្រាហ៊ីមនាយករដ្ឋមន្ត្រីនៃប្រទេសម៉ាឡេស៊ីដោយភាគីទាំងពីរបានបដិញ្ញាចិត្តក្នុងការជំរុញកិច្ចសហប្រតិបត្តិការលើវិស័យសំខាន់ៗរួមមានវិស័យសេដ្ឋកិច្ចពាណិជ្ជកម្មទេសចរណ៍អប់រំការបណ្ដុះបណ្ដាលវិស័យសន្តិសុខនិងការពិជាតិជាងនេះទៅទៀតសម្ដេចធិបតីក៏បានសម្ដែងនូវការអរគុណផងដែរចំពោះប្រទេសម៉ាឡេស៊ីដែលបានផ្ដល់នូវការគាំទ្រនិងចូលរួមក្នុងវិស័យផ្សេងៗរួមមានការផ្ដល់អាហារូបករណ៍ផងដែរសម្ដេចធិបតីក៏បានថ្លែងអំណរគុណចំពោះឯកឧត្តមប្រធានរដ្ឋសភាដែលបានចូលរួមសង្កេតការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី7កាលពីខែកក្កដាឆ្នាំ2023នៅប្រទេសកម្ពុជានាពេលកន្លងមកព្រមទាំងបានជម្រាបជូនអំពីលទ្ធផលបឋមនៃការបោះឆ្នោតជ្រើសតាំងសមាជិកប្រសិទ្ធភាពនៅកម្ពុជាដែលទើបនឹងកន្លងទៅថ្មីៗនេះក្រុមហ៊ុនហ៊ូតជាផ្គត់ផ្គង់សម្ភារៈសំណង់ទូទាំង25ខេត្តក្រុង